ទោះសារីជាជាងទីមេត្រីពពំជាមួយនឹងព័រាមីនកលាអន្តរជាតិមួយវិញទៀតប្រទេសឥណ្ឌូនេស៊ីបានបង្រាញ់គូដៅចង់ធ្វើជាសហមជ្ឈះផ្ទះការប្រកួតព្រឹត្តិការណ៍ World Cup ឆ្នាំ2034ជាមួយនឹងប្រទេសអូស្ត្រាលីម៉ាឡេស៊ីនិងសិង្ហបុរីប្រទេសឥណ្ឌូនេស៊ីកំពុងស្ថិតនៅក្នុងការពិភាក្សាជាមួយអូស្ត្រាលីពីការចូលរួមដេញថ្លៃរួមគ្នាដើម្បីធ្វើជាម្ចាស់ផ្ទះព្រឹត្តិការបាល់ទាត់ពិភពលោក FIFA World Cup នៅឆ្នាំ2034 ជាមួយនឹងប្រទេសម៉ាឡេស៊ីនិងសង្ហាបុរីផងដែរនេះបើតាមសម្តេចប្រធានសហព័ន្ធបាល់ទាត់អ ইন্দো ណេស៊ីបានលើកឡើងហើយបានចុះផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី12ខែតូឡាឆ្នាំ2023ថ្មីថ្មីនេះសហព័ន្ធគ្រប់គ្រងបាល់ទាត់អន្តរជាតិ FIFA បានអញ្ជើញសមាជិកមកពីទ្វីបអាស៊ីនិងអូសេអានីដើម្បីចូលរួមដេញថ្លៃយកសិទ្ធធ្វើជាម្ចាស់ផ្ទះ World Cup ឆ្នាំ2034កាលពីសប្តាហ៍មុនដែលនឹងផុតសុពលភាពដាក់ពាក្យត្រឹមថ្ងៃទី31ខែតូឡាប៉ុណ្ណោះ ប្រធាន PSSI លោក Eric Tohier បានបញ្ជាក់ថានៅពេលខ្ញុំបានទស្សនកិច្ចទាំងម៉ាឡេស៊ីនិងសិង្ហបុរីគឺខ្ញុំមានចំណាប់អារម្មណ៍ក្នុងការចូលរួមដេញថ្លៃរួមគ្នាជាមួយពួកគេនិងអូស្ត្រាលីផងដែរយន្តការនៃប្រធានសមាគមបាល់ទាត់ប្រទេសម៉ាឡេស៊ីលោក Hamidin Amin នៅថ្ងៃពុធម្សិលមិញបានបដិសេធចំពោះរឿងនេះដោយលោកបានលើកឡើងយ៉ាងខ្លីថាយើងម៉ាឡេស៊ីមិនធ្លាប់បានសន្តានាណាមួយក្នុងការ ពលសហមាជផ្ទះ World Cup ឆ្នាំ2034ឡើយយើងក៏គៀមបំណងក្នុងការដេញថ្លៃរួមគ្នានេះដែរប្រទេសស្ថិតនៅក្នុងទ្វីបអាស៊ីមួយទៀតគឺប្រទេសអារ៉ាប៊ីសាឌីតក៏បានប្រកាសពីបំណងរបស់ខ្លួនក្នុងការចូលរំដេញថ្លៃធ្វើម្ចាស់ផ្ទះ World Cup ឆ្នាំ2034ផងដែរ